បាទសូមជម្រាបសួរបងបងអាណាព្យាបាលទាំងអស់ក៏ដូចជាសួស្តីដល់បងប្អូនសិស្សានុសិស្សទាំងអស់គ្នាផងដែរអឺបែកជាមួយខ្ញុំបាទយូរហើយខានចេញវីដេអូទៅទៅនឹងចែករំលែកផ្សេងៗអញ្ចឹងថ្ងៃនេះខ្ញុំបាទនឹងចែករំលែកទៅទៅនឹងការចែកចំនួនការចែកការចែកចំនួនដែលមានលេខ4ខ្ទង់និង3ខ្ទង់គ្មានសំណល់បាទការចែកចំនួនមានលេខ4ខ្ទង់និង3ខ្ទង់គ្មានសំណល់តោះឥឡូវនេះលេខលើកដាក់ធានមានស្រាប់ហើយនេះឥឡូវប្រមូលទៅមើលទាំងអស់គ្នាខាងនេះគឺមានលេខ4ខ្ទង់ខាងនេះគឺមានលេខ3ខ្ទង់តែទៅនឹងការចែកចំនួនខ្ញុំបានតែងតែប្រាប់ជារឿយៗថាបងអូនត្រូវដឹងអីគេដឹងថាខាងនេះជាអ្វីខាងនេះគឺជាតំណាងតំណាងចែកចំណែកខាងនេះវិញគឺជាតួជាតួចែកអញ្ចឹងតែទៅនឹងការចែកយើងត្រូវដឹងថាម៉េចត្រូវដឹងថាបើសិនជាឃើញខាងតួចែកមាន3ខ្ទង់អូនត្រូវកាត់ខាងនេះ3ខ្ទង់ដែរបាទកាត់ហ្នឹងត្រូវគិតទៀតតើកាត់ហ្នឹងកាត់ទៅអីកាត់មានយកលេខហ្នឹងមកចែកនេះអញ្ចឹងកាត់យកមកចែកបានលុះណាតែកាត់ទៅលេខហ្នឹងបានស្មើឬក៏ធំជាងខាងតួតួចែកបើសិនជាបើកាត់ទៅបានទូចត្រូវកាត់បន្ថែមមួយខ្ទង់ទៀតណាឥឡូវកាត់ទៅគឺវាបាន532ចែកនឹង152អញ្ចឹងលេខរបស់យើងគឺអាចចែកបានហើយអញ្ចឹងយើងធ្វើការចែកទាំងអស់គ្នាតោះបាទអញ្ចឹងបងមើល3ខ្ទង់ស្មើនឹងដូចគ្នាអញ្ចឹងអញ្ចឹងត្រូវគិតថាម៉េចអាមួយនេះ1គុណប្រមាណស្មើនឹង5ណាដូចយើងទូទាត់ចេះ2ទូទាត់ជាមួយនឹង2នេះ5នេះទូទាត់ជាមួយលេខ3នេះអញ្ចឹងសួរថា1នេះទូទាត់ជាមួយណាគឺទូទាត់មួយ5នេះសួរថាតាម1ប្រមាណដងមកស្មើនឹង5តោះណាបាទ1ប្រមាណដងមកស្មើនឹង5កន្លែងនេះដែរគឺត្រូវការយើងដាក់ប៉ាន់គឺដាក់ប៉ាន់ប៉ាន់ស្មានណាបាទប៉ាន់ស្មានយ៉ាងដូចម្ដេចគឺដាក់ទៅបើមិនសិនជាដាក់ទៅលេខហ្នឹងវាតូចពេកយើងត្រូវតម្លើងវាទៅឲ្យធំណាព្រោះយើងត្រូវការគុណជាមួយនឹងខាងស្ដាំដៃបូកជាមួយសំណល់ឲ្យផ្សេងៗទៀតវាអាចនឹងកើនច្រើនតោះឥឡូវបងសាគិត1ប្រហែលដងមកស្មើនឹង5បើយើងគិតមួយផ្លេត1 5ដង5ហ្នឹងមែនទេដកមកឆាប់អស់មែនអត់បាទប៉ុន្តែបងអូនសាគិតមើល1 5ដង5ប៉ុន្តែឧទាហរណ៍បើនឹងដាក់លេខ5 5 5ដង25ថាទុក12អញ្ចឹងបូកនឹង2វាលើសហើយឃើញទេឥឡូវបើដាក់4វិញម្ដងមកបើយើងសាកគិតទៀតមើលបងប្អូនដាក់លេខ4 4ម្ដង4 OK អាចបានប៉ុន្តែបងប្អូនត្រូវគិតទៀត4 5ដង20 20ថាទុកប៉ុន្មានថាទុកដល់2មែនទេថាទុក2អញ្ចឹង4ម្ដង4 4នឹង2 6ឃើញលើហ៎ឥឡូវដាក់ឲ្យមើលចុះមកឥឡូវដាក់លេខ4 4 2ដង8ណា OK ឥឡូវសុំគិតឲ្យលឿនមក4 2ដង4 2ដង5 8នេះចំឡើងនេះណា8 4 5ដង20សេលេខ0ដាក់ទុក2ឃើញអត់4ម្ដង4 4នឹង2 6វាលើហ៎អញ្ចឹងយើងត្រូវការប៉ាន់ប៉ាន់ស្មានយើងសាក់គិតឲ្យលឿនខ្លួនឯងទៅថាតើដាក់លេខប្រមាណដែលវាអាចទៅត្រូវកន្លែងហ្នឹងគឺយើងត្រូវការប៉ាន់ស្មានវាណាបាទអញ្ចឹងបើដាក់លេខ4ម្នាក់ដាក់លេខ5វាលើដាក់លេខ4ក៏វាលើត្រូវបធូរមកមួយលេខទៀតមកគឺលេខប៉ុន្មានគឺលេខ3បាទតោះឥឡូវដាក់លេខ3មកចាប់ផ្ដើមហើយ3 2ដងប្រហែលអូន6 6យើងសេលេខប៉ុន្មាន6 3 5ដង15សេលេខ5ត្រាទុកប៉ុន្មានថាទុក1ថាទុកលេខណាក៏បានដែរថាទុកនៅលើនេះក៏បានដែរណាអត់អីទេតោះ3ម្ដង3 3បូក1 4យើងសរសេរលេខ4បន្ទាប់មកបងប្អូនត្រូវធ្វើប្រមាណវិធីវិធីដកដកតាមធម្មតាទៅណាបើយើងខ្ចីខ្ចីធម្មតាទៅអានេះសល់2អានេះបាន10 12ណាអញ្ចឹង12ដក6នៅសល់6ចុះ2ដក5កើតអីអខ្ចីតទៀតមកនេះសល់4អានេះបាន10 12អញ្ចឹង12ដក5ទៀតហើយ10ដក5សល់5 5នឹង2 5 7 4ដក4សល់0ដាក់ក៏បានមិនដាក់ក៏បានតោះតមកទៀតអូនត្រូវធ្វើមិនទៀតយើងមានលេខអីទម្លាក់អីមានអត់បាទគឺមានអញ្ចឹងទម្លាក់លេខលេខ0នេះមកប្រើបាន760អូនធ្វើទូទាត់ទៀតហើយយកខាងនេះទៅចែកខាងនេះតទៀតអញ្ចឹងលេខ2នេះទូទាត់ជាមួយលេខ0នេះ5នេះធ្វើទូទាត់ជាមួយ6 1ទូទាត់ជាមួយ7អញ្ចឹងបងត្រូវគិតទៀតហើយកន្លែងហ្នឹងណាបាទធម្មតាយើងគិត1 7ដង7អូប្រហែលជាអាចត្រូវប៉ុន្តែយើងភ្លេចគិតថាបើដាក់លេខ7 7 5ដង35បូកនឹង3ទៀតតាទុក3អញ្ចឹងវាត្រូវប្រហែល10បាត់ហើយវាលើបាត់ហើយចុះដាក់លេខ6 6ម្ដង6បានប៉ុន្តែបើ6គុណនឹង5ដល់វា30ថាទុក3បូកទៅវាឡើងជា9 6គោវាអត់អត់បានដែរអញ្ចឹងបធូ6ទៀតមកដាក់លេខត្រឹមលេខ5សិនមើលមក5 5 2ដង10សរសេរលេខ0ដាក់ទុក1 5 5ដង25 25បូក1 26សេលេខ6 20ដាក់ទុក2 5ម្ដង5 5នឹង2 5 7នេះដកមក ត្រូវទៅមកណាអូខេ0 0 0ឬក៏760ដក760ស្មើនឹង0ហ្នឹងទៅអញ្ចឹងចម្លើយរបស់យើងគឺ5320ចែកនឹង152គឺស្មើនឹង35សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានយល់អំពីចំណុចនេះតោះឥឡូវចង់យល់កាន់តែច្បាស់ចូលទៅដល់លេខមួយខ្ទង់ទៀតតោះបាទមិញនេះបងអូនតាមដានមើលឲ្យមើលទៀតបងអូនអាចនឹងអាចយល់បានច្រើនណាតោះឥឡូវទៅទៀត7656ចែកនឹង174តោះនេះ7656ចែកនឹង174តោះអញ្ចឹងការចែកយើងមើលទៅខាងទាំងស្គាល់ថាតំណាងចែកស្គាល់ទាំងតួចែកអញ្ចឹងការចែកដំបូងបងធ្វើមើលឃើញថាបើសិនជាតួចែកនេះមាន3ខ្ទង់បងធ្វើកាត់3 1 2 3ហប់3មក1 2 3ត្រឹមនេះកាត់ឲ្យបងមើលទៀតតើកាត់នឹងបានលេខនឹងធំជាងខាងនេះនៅឬកាត់ឲ្យបានលេខនឹងស្មើខាងនេះនៅព្រោះតើស្មើឬក៏ធំជាងបានយើងចែកបានបើកាត់ទៅតូចឧទាហរណ៍ថាកាត់ទៅបានទៅ125អញ្ចឹងវាតូចជាងហាង174អញ្ចឹងកាត់បន្ថែមមកខ្ទង់ទៀតមកណាអូខេតោះឥឡូវកាត់មកលេខនេះគឺចែកបានហើយអញ្ចឹងមកធ្វើគិតទៀតហើយបោះគិតម៉េច4នេះទូទាត់ជាមួយ5 7ទូទាត់ជាមួយ6 1ទូទាត់ជាមួយ7នេះមែនទេបាទអញ្ចឹងបងធ្វើគិតគិតខាងនេះដាក់លេខប្រមាណ1ប្រមាណដងមកស្មើនឹង7នេះយើងគិតមក1 7ដងបានប៉ុន្តែនៅពេលដែលដាក់7 7 7ដង49 49អត់ទុក4បូកមកវាលើហើយអត់កើតទេដាក់លេខ7លើដាក់លេខ6 6 6 7ដងម៉ាន7 7 35 6 42ទៅទុក4ទៀតលើសទៀតអត់ត្រូវទេ6ដាក់លេខ5បើសិនដាក់លេខ5បងតាគិតទេណាដាក់ប៉ាន់ស្មានសិនហ៎ដាក់លេខ5បើយើងគិតមក7 5ដង35បាត់ហើយតោះណា35ថាទុកម៉ានថាទុកទៅដល់3ហ៎អញ្ចោះ5ម្ដង5 5មក3 8លើសនេះអត់លើសឃើញទេអញ្ចឹងដែលថាយើងដាក់ហ្នឹងដាក់ផលចែកដើម្បីគុណហើយទូទាត់ដកវាហ្នឹងគឺដាក់មិនដាក់លក្ខណៈបានបានស្មានហើយត្រូវការគិតផងណាមិនមែនចិត្តដាក់ទេមិនដាក់7ក៏ខុស6ក៏ខុសដាក់5ប្រហែលជាអាចបានគិតថាប្រហែលជាអាចដាក់បានប៉ុន្តែពេលដាក់5ទៅតាទុកប៉ុន្មាន7 5នោះ35ទុក3បាត់ហើយដល់ពេល5ម្ដង5 5 3 8 8លើសនេះបាត់ហើយអញ្ចឹងខុសបាត់ហើយឃើញទេអញ្ចឹង5យើងដាក់អត់កើតទេអញ្ចឹងបងប្អូនត្រូវបធូរបលេខដាក់ទៅត្រឹមលេខម៉ានវិញបាទគឺដាក់ត្រឹមលេខ4ដាក់លេខ4ហ្នឹងអត់តន់ដឹងថាត្រូវឬខុសទេដាក់ហ្នឹងគឺយើងដាក់ប៉ាន់ស្មានទៅទេបើដាក់ទៅវាច្រើនជាងមានន័យថាវាលេខយើងនឹងវាច្រើនគុណមកបូកមកវាលើសខាងនេះទៀតគឺយើងត្រូវបធូរមកខ្ទង់ទៀតមកតោះបធូរទៅ3អញ្ចឹងទៅតោះលើសាកមើល4 4ដង15 1សេលេខ6តាទុក1 7 4ដងឬក៏4 7ដង28 28បូក1 29តាទុក20តាទុក2 4ម្ដង4 4នឹង2 6អូខេចឹងឃើញ696អានេះ700ជាងយើងអាចដកបានហើយតោះខ្ចីមកអានេះសល់5អានេះវាឡើងទៅជា10 15 10ដក6នៅសល់4 4នឹង5 9ខ្ចីទៅទៀតអានេះសល់6វិញអានេះបាន15 10ដក9នៅសល់1 1នឹង5 6អានេះ0មិនបាច់ដាក់ក៏បានដែរបន្តមកបងប្អូនត្រូវទម្លាក់អីគេទម្លាក់អីគេបាទគឺទម្លាក់លេខ5 1អញ្ចឹងទម្លាក់បងប្អូនមើលទៀតមកបាន600ប៉ុន្មាន695 1ដូចអានេះដែរអត់ហ្នឹងដូចគ្នាអត់នេះនេះ696អញ្ចឹងនេះអា696បានមកពីអីបានមកពីយើងដាក់លេខ4អញ្ចឹងបើសិនជាឃើញអានេះ696បងដាក់លេខ4យកមកអូខេមិនបាច់គិតច្រើនអញ្ចឹងដាក់មកវិញអស់មកណាម្នាក់4គុណនឹង174វាស្មើនឹង696អូខេនេះអញ្ចឹងលេខរបស់យើងឃើញ44បាទ7656ចែកនឹង174ឃើញ44សង្ឃឹមថាវីដេអូនេះបងអូននឹងបានយល់ម្ដងបន្តិចមែនទេបាទសង្ឃឹមថាយល់ហើយបើគិតថាវីដេអូនេះល្អសូមចែករំលែកបន្តទៀតឬក៏ប្រាប់ទៅមិត្តភ័ក្តិរបស់យើងឲ្យបានដឹងផងឲ្យបានចូលរៀនទាំងអស់គ្នាមិនថាសិស្សនៅសាលាបឋមសិក្សារដ្ឋឬក៏ឯកជនទេឬក៏បងអាណាព្យាបាលបានឃើញហើយ share ទុកមួយដើម្បីទុកឲ្យកូនមើលថ្ងៃក្រោយអត់ចេះចែកលេខយ៉ាងណាមើលវីដេអូនេះសង្ឃឹមថានឹងអាចជាចំណេះដឹងដល់ពួកគាត់បាទតោះឥឡូវយើងចូលដល់លេខ ទៀតមួយខ្ទង់ទៀតបាន3ខ្ទង់ណា2ខ្ទង់ណាមួយខ្ទង់ទៀតវាឡើង3តែខ្ទង់ហើយអញ្ចឹងសូមមើលឲ្យមើលទៀតឲ្យចេះទាំងអស់គ្នាតោះខ្ញុំបាទធ្វើវីដេអូនេះឡើងគឺដើម្បីគ្រាន់តែទុកគ្រាន់ឲ្យកូនសិស្សគ្រាន់មើលណាមិនថាសិស្សនៅសាលារដ្ឋឬក៏ឯកជនទេមើលបានទាំងអស់គ្នាបាទបងបងអាណាព្យាបាលក៏អាចមើលបានដែរដើម្បីជាចំណេះដឹងតិចតួចគ្រាន់ទុកបរិញ្ញាកូននៅផ្ទះបងបន្ថែមបាទ8235ចែកនឹងបាទចែកនឹង300 305តោះនេះគឺលេខ4ខ្ទង់ចែកនឹង3 3ខ្ទង់បាទ8235ចែកនឹង305គឺលេខ4ខ្ទង់ចែកនឹង3ខ្ទង់គ្មានសំណល់លេខហ្នឹងក៏គ្មានសំណល់ដែរអញ្ចឹងគិតជាមួយខ្ញុំបាទទាំងអស់គ្នាតោះអញ្ចឹងបើយើងឃើញខាងនេះជាអីមិញជាតួចែកបើយើងឃើញតួចែកមាន3យើងកាត់ខាងនេះ3ដែរតោះណាតោះកាត់ហ្នឹងយកមកចែកប៉ុណ្ណឹងចែកប៉ុណ្ណេះណាយកខាងតំណាងចែកប៉ុណ្ណេះចែកមកតួចែកប៉ុណ្ណេះតោះបើកាត់ទៅឧទាហរណ៍ថានេះជាលេខ1ទេបានតែ123ទេអូនទៅកាត់ថែមមកខ្ទង់ទៀតមកខ្ទង់ទៀតណាមិនមែនដឹងទៅកាត់តាមអ្វីដែលលោកគ្រូប្រាប់មិញថាតួចែកហ្នឹងតែហ្មងទេបើឃើញតួចែក3កាត់3ដែរប៉ុន្តែកាត់ហ្នឹងមើលទៀតបើកាត់ហើយលេខហ្នឹងបានធំជាងខាងតួចែកនៅឬក៏ស្មើនៅបើស្មើឬក៏ធំអាចចែកបានប៉ុន្តែបើតូចកាត់បនកាត់បន្ថែមទៀតមកតោះណាបាទតោះតទៀតស្អកកទៀតជាស្រ័យផងសំឡេងមិនច្បាស់យ៉ាងណាសូមជាស្រ័យតោះអញ្ចឹងគិតទៀតហើយមក5ទូទាត់ជាមួយលេខ3នេះមានន័យយើងកាត់ត្រឹមហ្នឹងអញ្ចឹងមានន័យថាអាចុងគេទូទាត់ជាមួយអាចុងគេដូចគ្នា0ទូទាត់ជាមួយអាកដានេះ3ទូទាត់ជាមួយ8នេះអញ្ចឹងសួរថាតើ3គុណនឹងប្រមាណស្មើនឹង8នេះ3 2ដង6 3 3ដង9បាក់3 3ដងដល់9ដាក់3ដល់ទៅលើហើយព្រោះ3 3ដង9ឃើញទេអញ្ចឹងយើងសាកដាក់2 2នឹងគិតទៀតបើដាក់ទៅ2នឹងវាគុណទៅបូកទៅវាលើសហាងនេះគឺយើងបធូរម្លេចដាក់ត្រឹមលេខ1ទាំងទៅតោះ2 5ដង10 10សរសេរលេខ0ត្រាទុក1 2 0ដង0 0បូកនឹង1គឺ1 2 3ដង6អូខេឃើញ610អាចដកបានហើយ3ដក0នៅសល់3ដដែល2ដក1នៅសល់1 8ដក6នៅសល់ប៉ុន្មានសល់2អញ្ចឹងឃើញ213នេះជាសំណល់តមកមានលេខទម្លាក់ទៀតទេអូខេឥឡូវភ្លេចប្រាប់សុំប្រាប់មួយទៀតកាលណាយើងដាក់ផលចែកឲ្យគុណនឹងតួចែកដកមករួចឃើញសំណល់នេះវាតូចជាងអាខាងតួចែកហ្នឹងគឺលេខយើងអត់អីឲ្យត្រូវហើយប៉ុន្តែបើសិនយើងដាក់ហើយសំណល់យើងឃើញធំជាងតួចែកទៀតអាហ្នឹងគឺខុសហើយណាគឺសុំដូរឲ្យលឿនទៅតោះតទៀតឃើញលេខ5នៅសល់មួយទៀតទម្លាក់លេខ5នោះមកប្រើនេះដល់កន្លែងចំណុចនេះបងអូនត្រូវគិតមួយទៀតហើយបងអូនត្រូវមានវិធីសាស្ត្រផ្សេងមួយទៀតហើយឲ្យយល់បាទយល់យ៉ាងដូចម្ដេចតោះឥឡូវ4ខ្ទង់ចែកនឹង3ខ្ទង់វិធីសាស្ត្រដូចលោកគ្រូប្រាប់វិញដដែលប៉ុន្តែបងអូនត្រូវឆ្លាតថាថងអាហាងចុងទូទាត់ជាមួយគ្នាមកហាងចុងនេះទូទាត់ជាមួយចុងនេះមានន័យ5ទូទាត់ជាមួយ5តោះណា0ទូទាត់ជាមួយ3តោះបាទចុះ3 3នេះវាជាកូនពៅទៅរាប់រងទាំងអស់នេះ21អញ្ចឹងសួរថា3គុណប្រមាណស្មើនឹង21អូនដឹងទេ3 7 7ដងអញ្ចឹងយើងដាក់លេខ7មកសិនមកបើសិនតែដាក់លេខ7ហ្នឹងវាគុណរួចបូករួចវាធំជាងខាងនេះទៀតយើងបធំធ្វើ6ទៅតន់បាទតោះ7 5ដង35សរសេរលេខ5 30តាទុក3 7 0ដង0 0មក3 3 7 3ដង20 21ដកបានល្មមណាបាទនេះអញ្ចឹងចម្លើយរបស់យើងឃើញ25 2បាទ8235ចែកនឹង305ឃើញចម្លើយ25 2សំណល់របស់យើងអត់មានទេគឺ0ណា3ខ្ទង់អីសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានយល់ខ្ទង់ដំបងប្រហែលជាលោកគ្រូនិយាយទៅប្រហែលជារញ៉េរញ៉ៃតិចបងប្អូនពិបាកស្ដាប់តិចចូលដំបងណាប៉ុន្តែសង្ឃឹមថា2ខ្ទង់ថែមទៀតអូននឹងយល់កាន់តែច្បាស់នៅបន្តទៀតនៅលំហាត់បន្តទៀតប៉ុន្តែដោយសារតែវីដេអូនឹងវីដេអូវារៀងវែងហើយអញ្ចឹងលោកគ្រូសុំប៉ុណ្្នឹងសិនសុំ3ខ្ទង់សិនបើសិនជាអាចទំនេរលោកគ្រូនឹងធ្វើវីដេអូបន្ថែមតទៀតណាបាទអរគុណច្រើនអរគុណច្រើនបងប្អូនអាណាព្យាបាលទាំងអស់ក៏ដូចជាអរគុណដល់បងប្អូនអរគ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំហើយបើគិតថាវីដេអូនេះល្អសូមជួយចែករំលែកទៅមិត្តភ័ក្តិបន្តទៀត បើសិនជាគិតថាល្អជួយ Subscribe Channel ម្នាក់មួយផងហើយចុច Like ចុចអី Page ផងហើយបងបងអាណាព្យាបាលបើសិនជាអាចបើគិតថាវីដេអូនេះល្អដែរវាជំនួយដល់កូនកូនបងបងសូមជួយ share ទុកដើម្បីខណៈពួកគាត់បានមើលអញ្ចឹងបាទសូមអរគុណច្រើនជួបខ្ញុំបាទនៅវីដេអូបន្តទៀតអរគុណ។